បានឈ្មោះសុកសំជាកសិករនៅភូមិដងពោះភូមិដងពោះស្រុកបរិយចូលសាខេត្តតកែវហើយសប្តាហ៍ថ្ងៃខ្ញុំរួចពីធ្វើស្រែមកគឺខ្ញុំដាំដំណាំកសិកនៅតំបន់ខ្ញុំនេះគឺខ្ញុំដាំតាមបច្ចេកទេសបោះលាស់ថ្មីទីច្រើនបើដំណាំនេះបើសិនជាមានសត្វល្អិតអីខ្ញុំប្រើប្រាស់ចាប់វានឹងវាច្រើនជាងការប្រើគីមីច្រើនដោយសារខ្ញុំអត់ចង់ប្រើជាតិគីមីច្រើនទេព្រោះថាបើសិនជាអាចចាប់សត្វល្អិតនឹងបានគឺភាគច្រើនប្រើដោយដៃអត់ទេពេលដែលខ្ញុំប្រើប្រាស់ដៃមើលទៅវាទប់មិនស្ញាហើយបានជំរឿនជំក្រោយបានខ្ញុំគិតថាប្រើថ្នាំបាញ់បាទខ្ញុំដាំកន្លែងនេះគឺខ្ញុំដាំផ្ទៃដី 13A ហើយពេលដែលខ្ញុំទទួលផលគឺបាន 13A ហ្នឹងបានប្រហែលជា6តោនដែរ5 6តោនចឹងដែរហើយដំណាក់នេះគឺខ្ញុំលក់ទៅឲ្យឈ្មួញទេឈ្មួញគាត់មកទិញដល់ផ្ទះបាទហើយក្នុង1គីឡូគឺខ្ញុំលក់បាន1200ទៅ1300បាទបានខ្ញុំសូមផ្ដាំផ្ញើទៅកសិករទាំងអស់ដែលរួចរាល់ពីការធ្វើស្រែហើយសូមមកងាកមករកដំណាំដាំបន្ថែមទៀតដើម្បីបង្កើនជីវភាពគ្រួសាររបស់យើងព្រោះថាដំណាំនេះវាដាំទៅវាលឿនហើយវាឆាប់បានផលបាទជួយបង្កើនដើម្បីជួយឲ្យគ្រួសារយើងរីកចម្រើនតាមរយៈការដាំដុះហ្នឹងឯងថាបើសិនតែយើងដាំដំណាំហ្នឹងទៅយើងវាកាត់បន្ថយការសំណាក់ស្រុកដែរបើយើងទៅសំណាក់ស្រុកសុខទីក៏វាពិបាកដែរហើយបើនៅស្រុកយើងទៅយើងធ្វើបានជុំគ្រួសារផងហើយប្រាក់ចំណូលយើងក៏បានដែរបាទ